ធ្វើការរងថ្ងៃខំប្រឹងត្រុកត្រុកដើម្បីកម្រៃខានបានទៅព្រោះអត់មានប្រាក់មិត្តភ័ក្តិសួរកាលណាទៅផ្ទះអញអត់ប្រាក់ទៅដោយបដិញ្ញាបើឡានឈ្នួលគេគឺថ្លៃម្លឹងងាខំសន្សំប្រាក់ទុកថាដល់ចូលឆ្នាំបានទៅលេងស្រុកដល់ចូលឆ្នាំខអត់បានទៅព្រោះប្រាក់សន្សំទុកយកចាយអស់រោងទុំក៏វាមិនសល់រោងចាយក៏វាមិនគ្រាន់ក្របពីគ្លៀងគោយើងគោថ្លៃក្រុមនិញឡើងថ្លៃជាងមាសទឹកដប់ ឆ្ងាយអើយឆ្ងាយដូចជាជើងមេបាត់ភ្នែកដេកឃើញគេដឹងស្រីចិនញោមនៅអាឡ័យថាបានដឹកស្រីពីបីម៉ូតូ គេភ្លេចភ្លេចទិញឡានទិញដីខ្ញុំភ្លេចភ្លេចអង្គការអូដីមានលេខជាងជាពាក្យធនាគារគេមកជាអត់ប្រាឲ្យគេអូដីជីវិតមួយនេះពិតជាញ៉ែញ៉ៃទំនិញក៏ថ្លៃកម្រៃក៏បានថោ